អគុណដែលតកតងតំណែងក្រុមចៅឆក់យ៉ាងសកម្មនៅក្នុងទីក្រុងភ្នំពេញចំនួន4នាក់គឺត្រូវបានកម្លាំងនគរបាលភ្នំពេញសហការជាមួយកម្លាំងនគរបាលខេត្តព្រះសីហនុបានធ្វើការបង្ក្រាបនិងបង្ហាញមុខសញ្ញាបញ្ជូនទៅកាន់តុលាការដើម្បីវិនិច្ឆ័យទោសការិយាល័យនគរបាលប្រមត្តនកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបង្ហាញមុខក្នុងក្រុមជនសុសាយជាមួយសញ្ញាចៅចំនួន4នាក់ក្នុងចំណោមបកពួក5នាក់ដែលតែងតែបានធ្វើសកម្មភាពឆក់កាបូស្ពាយទូរស័ព្ទនិងសម្រាប់ផ្សេងៗពីប្រជាពលរដ្ឋតាមដងផ្លូវនៅក្នុងរាជធានីភ្នំពេញនិងដកហូតបាវត្ថុតាងម៉ូតូចំនួន2គ្រឿងមុនបញ្ជូនទៅកាន់តុលាការដើម្បីវិនិច្ឆ័យទោសនៅថ្ងៃទី2ខែសីហាឆ្នាំ2017លោករដ្ឋស្នងឯកប៊ុនសាធ្យានាយការិយាល័យនគរបាលព្រំប្រទានកម្រិតស្រាលបានបញ្ជាក់ថាមុនឈានទៅដល់ការបង្ក្រាបខុសខ្លួនមុខសញ្ញាក្រុមជនសង្ស័យដែលបានធ្វើសកម្មភាពឆក់យ៉ាងសកម្មទៅក្នុងទីក្រុងភ្នំពេញទាំង4នាក់នេះគណៈបព្វពួកម្នាក់ទៀតកំពុងតែរត់គេចខ្លួនខាងលើបានធ្វើឡើងដោយនៅជំហានដំបូងកាលពីដើមខែកក្កដាថ្ងៃទី5កន្លងទៅក្រុមបព្វពួកជនសង្ស័យទាំង5នាក់បានជិះម៉ូតូ2គ្រឿងមកធ្វើសកម្មភាពឆក់យកកាបូបស្ពាយមានទាំងទូរស័ព្ទដៃ3គ្រឿងថវិកា3000ដុល្លារនិងសម្ភារៈមួយចំនួនទៀតពីជនគ្រោះជាស្ត្រី2នាក់ម្ដាយកូនដែលកំពុងតែជិះម៉ូតូដូចគ្នាតាមដងផ្លូវដើម្បីត្រឡប់ទៅកាន់ផ្ទះរហូតបានសម្រេចហើយក៏បានរត់គេចខ្លួនបាត់ដោយសុវត្ថិភាពនិងបណ្ដាលឲ្យជនគ្រោះដួលរងរបួសយ៉ាងធ្ងន់ធ្ងរនៅត្រង់ចំណុចទៅមុខសាលាបឋមសិក្សាទួលគោកផ្លូវលេខ289សង្កាត់បឹងកក់1ខណ្ឌទួលគោកបន្ទាប់ពីក្រុមជនសង្ស័យបានធ្វើសកម្មភាពឆក់កាបូបស្ពាយបានសម្រេចហើយនោះក្រុមជនសង្ស័យម្នាក់ទៀតក្នុងចំណោម5នាក់បានទៅលេខកំសាន្តនៅឯខេត្តប្រសិនុស្រាប់តែត្រូវបានកម្លាំងនគរបាលខេត្តបង្ក្រាបចាប់ខកខ្លួននៅត្រង់ចំណុចកោះរុងសង្កាត់កោះរុងខេត្តប្រសិនុនិងដកហូតបានម៉ូតូមួយគ្រឿងម៉ាកហុងដា C25 ស្រីឆ្នាំ2017ពាក់ស្លាកលេខភ្នំពេញ1JG7421ហើយក៏ទទួលបានចម្លើយជាតម្រូវខ្លះៗពីជនសង្ស័យទៅបន្តប្រតិបត្តិការស៊ើបអង្កេតរហូតដល់ព្រឹកថ្ងៃទី31ខែកក្កដាអាចឈានទៅដល់ការបង្ក្រាបខកខ្លួនជនសង្ស័យជាបាក់ពួក3នាក់បន្ថែមទៀតនិងដកហូតបានម៉ូតូមួយគ្រឿងម៉ាក Honda C125 ស្រីឆ្នាំ2017គ្មានស្លាកលេខនៅចំណុចខាងមុខស្ថានទូតវៀតណាមផ្លូវព្រះមនីវង្សសង្កាត់ទលេបសាខណ្ឌចំការមនរាជធានីភ្នំពេញគណៈបាក់ពួកម្នាក់ទៀតកំពុងតែរត់គេចខ្លួនសូមបញ្ជាក់ថាក្រោយបង្ក្រាបនិងដាក់មុខសញ្ញាក្រុមជនសង្ស័យទាំង4នាក់រួមជាមួយប្រធតាងដែលដកហូតបានពីសកម្មភាពត្រូវបានកម្ដៅនគរបាលប្រំពំតនកម្រិតស្រាលនគរបាលរាជធានីភ្នំពេញបានធ្វើការបញ្ជូនទៅកាន់តុលាការដំបងរាជធានីភ្នំពេញដើម្បីចាត់ការតាមផ្លូវច្បាប់